ថ្មិចបើកខែ8ក៏មកដល់រីឯខែធ្លាក់ខ្យល់ក៏គិមកដល់ដូចគ្នានៅសល់តែ2-3ខែទៀតទេរដូវដែលយើងរងចាំរដូវរំហើយដែលយើងកំពុងតែត្រៀមអាវុធធនធំរបស់យើងមានទាំងខ្លែងឯកខ្លែងផ្សេងខ្លែងយន្តខ្លែងខ្មែរយើងប្រភេទជាច្រើនទៀតដែលអ្នកប្រយុទ្ធនៅលើសមរភូមិខ្យល់របស់យើងគឺបានត្រៀមរួចរាល់អញ្ចឹងគឺសំណុំពរឲ្យគ្នាយើងគឺរៀបចំអាវុធរបស់យើងឲ្យបានស្អាតបាតប៉ុន្តែខ្ញុំសង្កេតឃើញថាអ្នកខ្លះគឺគាត់មិនហ៊ានផុសទៅលើខ្លែងរបស់គាត់ដែលខ្លែងរបស់គាត់គាត់គិតថាមិនស្អាតមិនល្អមិនដូចគេដទៃទៀតទេប៉ុន្តែយើងព្យាយាមធ្វើទៅបើយើងមិនរៀនពីកំហុសខុសឆ្គងរបស់យើងទេយើងមិនហ៊ានសាកល្បងទេគឺយើងនៅតែមិនចេះអញ្ចឹងក៏យើងត្រៀមខ្លួនទៅធ្វើទៅតាមលទ្ធភាពដែលខ្លួនឯងអាចធ្វើបានហើយសំណុំពរមួយទៀតគ្នាយើងដែលថតវីដេអូដាក់នៅក្នុង TikTok គឺសូមបើសិនជាមានសំឡេងឯកឬក៏សំឡេងស៊ីនរបស់យើងហ្នឹងពាក់ព័ន្ធមួយសំឡេងឯកហ្នឹងគឺយើងសូមមេត្តាប្រើសំឡេងឯកហ្មងទៅហើយក៏ស្នើសុំគ្នាយើងជួយ react បេះដូងចុច share ចុច repost អីអញ្ចឹងឲ្យគ្នាយើងល្បីទីមួយយើងអត្តសញ្ញាណរបស់យើងគឺពាក់ព័ន្ធមួយសំឡេងខ្លែងឯកអញ្ចឹងគឺខ្ញុំសំណុំពរថាយើងមិនចាំបាច់ត្រូវ add song ឬក៏ចម្រៀងអីបន្ថែមទេយើងដាក់ស៊ីនទៅយើងបង្ហាញពីអារម្មណ៍របស់យើងដែលធ្វើឲ្យអ្នកស្ដាប់ខ្លែងឯករបស់យើងហ្នឹងក៏ទទួលបានអារម្មណ៍អស្ចារ្យទៅតាមនឹងដែរគឺជាអារម្មណ៍ដែល relax អារម្មណ៍ដែលនៅជាមួយនឹងធម្មជាតិពួកយើងគឺមានសម្ពាធមានបញ្ហាហ្នឹងគឺច្រើនហើយម្នាក់ហ្នឹងគឺបើសិនជាមានឱកាសគឺយើងអាចនៅជាមួយនឹងធម្មជាតិក៏វាជួយព្យាបាលជំងឺផ្លូវចិត្តរបស់យើងមួយយ៉ាងដែរពួកយើងគឺកើតឡើងពីធម្មជាតិហើយធម្មជាតិអ្នកបង្កើតយើងទៅជាមួយនឹងធម្មជាតិយើងនឹងទទួលអារម្មណ៍មួយស្រស់ស្រាយជាពិសេសគឺទៅលើខ្យល់មានន័យថាខ្យល់គឺតំណាងឲ្យសេរីភាពនៅពេលដែលយើងលេងខ្លែងគឺយើងនៅជាមួយនឹងសេរីភាពរបស់ខ្លួនឯងយើងរំភើបរីករាយយើងសម័យថាមានទាំងឆ្អឹងមានទាំងអាស័យមានទាំងកថងមានទាំងកណាត់ដែលអាចហោះបានហើយបន្លឺសំឡេងយ៉ាងពីរោះរំដំចិត្តរបស់យើងទៀតពេលយប់គឺសំឡេងក៏លួចសំឡេងដែលព្រឺសម្បល់ប៉ុន្តែមានអារម្មណ៍ថាវាគឺជាអត្តសញ្ញាណរបស់យើងវាជាការបង្ហាញថាវាជាស្អីដែលជារបស់យើងពិតអញ្ចឹងសំណុំពរឲ្យគ្នាយើងម្ដងទៀតគឺបើសិនជាគ្នាយើងកុំភ្លេចជួយចុច like ហើយនិង subscribe នៅ channel ចៅហ៊ីងម្នាក់មួយផងពួកយើងនឹងព្យាយាមពំនាំវីដេអូប្រចាំថ្ងៃឲ្យអ្នកទាំងអស់គ្នាទស្សនាខ្លែងឯកខ្មែររបស់យើងជាច្រើនទៀតតែគ្នាយើងអាចផុសនៅក្នុង TikTok ឬក៏អាច send មកតាម TikTok របស់ខ្ញុំផ្ទាល់ចៅហ៊ីងគឺអ្នកទាំងអស់គ្នានឹងឃើញវីដេអូរបស់អ្នកទាំងអស់គ្នានៅលើបណ្ដាញសង្គមមិនថានៅក្នុង TikTok ផ្ទាល់ឬក៏នៅក្នុង YouTube គឺខ្ញុំ admin ផ្ទាល់នឹងព្យាយាមពំនាំវីដេអូរបស់អ្នកទាំងអស់គ្នាទៅកាន់ទស្សនិកជនរបស់យើងមិនថាទាំងនៅក្នុងស្រុកឬក៏ក្រៅស្រុកទេឲ្យបានទស្សនានៅអ្វីទៅដែលជារបស់យើងឲ្យពិតប្រាកដ